ព័ត៌មានអាប់ដេតថ្មីថ្មីស្ដេចអម្ពីក្រុមជំនាញប្រកាសឈប់ច្រមុជទឹករកតាំងម៉ៅទីធហើយតែចាប់ដើមធ្វើរឿងនេះវិញសារព័ត៌មាននៃការបាត់ខ្លួនតារាសម្ដែងតាំងម៉ៅបានខ្លាយទៅជាប្រតិបត្តិក ட ៅនៅលើបណ្ដាញសង្គមដោយពេលកាត់គឺនៅយប់ថ្ងៃទី24ខែកម្ពុជាឆ្នាំ2022តាំងម៉ៅត្រូវបានកេរៀកាថាបានចេញចិត្តទូកំសានជាមួយនឹងមិត្តភ័ក្ដិចំនួន5អ្នកផ្សេងទៀតដោយទូដែរអ្នកនាងជីគឺជាប្រភេទ speed boat ដែលមានអ្នកដំណើរសរុបចំនួន6អ្នករួមទាំងសមីខ្លួនតាមរយៈបរមីបឋមបានដឹងថានាងបារ៉ាល់ធ្លាក់ចោតទឹកពីវិយមឈើធរុបស្របពេលដែលទូកក្រវីឲ្យបានបាត់ខ្លួនរហូតមកដល់ពេលនេះបានដឹងថាស្លាប់ឬក៏រស់យ៉ាងណានៅមុននេះបន្តិចក្រុមកងកម្លាំងនិងអ្នកជំនាញមកទឹកថៃបានប្រកាសឲ្យដឹងពីការផ្លាស់ប្ដូរភ្នាក់ងារដោយសម្រេចបញ្ចប់ការស្វែងរកតាមរយៈការច្រមុជទឹកត្រឹមម៉ោង បុននឹង30នាទីល្ងាចថ្ងៃនេះហើយមករៀបចំភានការចំពោះការស្វែងរកលើផ្ទៃដៃវិញតាមការបញ្ជាឲ្យដល់ថាការសម្ដែងបញ្ឈប់នេះគឺធ្វើឡើងក្រោយអ្នកច្រមុជទឹកបានស្វែងរកបានចំណាយពេលអស់ជាង15ម៉ោងហើយដើម្បីច្រមុជថ្្វាយរកតែគ្មានដំណឹងហេតុដូច្នេះហើយគឺនឹងមានការផ្លាស់ប្ដូរលើការត្រួតពិនិត្យលម្អិតលើផ្ទៃទឹកវិញ ព្រោះប្រ ස ិនតារាស្រីរូបនេះលងទឹកនោះសពអាចនឹងអណ្ដែតឡើងឆាប់ៗនេះច្បាស់ជាមិនខានហេតុផលនេះក្រាន់តែជាការสนทានបណ្ណោះដោយពីនេះអ្វីៗមានតែសង្ឃឹមលើបដិហានិងជោគជតារបស់តាំងមោថាអាចរស់រានមានជីវិតដែរបាទហើយជាពូអត្ថបទព័រមីនេះខ្ញុំបាទសូមបញ្ជាក់តែប៉ុណ្ណេះនិងសូមបន្តជូននៅអត្ថបទព័រមីថ្មីមួយទៀតដែលតាក់តែងទៅនឹងតន្តច័ន្ទសិមាខ្លាយជាទូតសច្ចន្ទៈរបស់ BK8 ប្រចាំនៅកម្ពុជាកັບពេលថ្មីថ្មីនេះតារាចម្រៀងស្រីដែលកំពុងទទួលបានប្រជាប្រិយភាពតាន់ចាន់សិមាបានចេញប័ណ្ណចម្រៀងមួយប័ណ្ណដែលមានចំណងជើងថា OK OK BK8 ឃើញថាប័ណ្ណចម្រៀងនេះពិតជាពិរោះមិនចាញ់ប័ណ្ណចម្រៀងមុនៗរបស់កញ្ញាឡ ாய் ក៏ប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺអត្តន័យក្នុងប័ណ្ណចម្រៀងថ្មីនេះប្លែកហាក់បីដូចជាចောင်းបង្ហាញពីអាកម្បាំងឲ្យមួយទៅកាន់អ្នកគ្រប់គ្រងជាការពិតណាស់ក្នុងប័ណ្ណចម្រៀងអូខេអូខេ BK8 គឺបានរៀបរាប់អំពី BK8 ដែលជាកិច្ចហតពัวផ្ដល់ការកំសាន្តតាមអនឡាញលំដាប់ថ្នាក់អន្តរជាតិដែលក comp មានអ្នកគ្រប់គ្រងពីសម្ណៈអ្នកប្រាជ្ញ និងមានភៀបលៃលបានគួរឲ្យកត់សម្គាល់បច្ចុប្បន្ននេះ BK8 កំពុងដំណើរការនៅតាមបណ្ដាប្រទេសមួយចំនួនប៉ែកអាស៊ីរួមមានម៉ាឡេស៊ីថៃវៀតណាមសង្ហបុរីកម្ពុជានិងឥណ្ឌូនេស៊ីមិនតែប៉ុណ្ណោះ BK8 តែជាដៃគូសហការភ្នាល់ផ្លូវការនៃក្លឹប អេស្ប៉ាញធំៗចំនួន5ដែលសាធារណៈ BK ជាកេរហតពួតដល់លបៃលបាញ់ត្រូវបានជំមានទូតសន្តិធិយាជាក ලා ករនិងក ලා ការីលបៃលបៃចូលរួមជាមួយនឹងគ្រួសារ BK 8ហើយរកកន្តភៈផ្អៅនោះគឺកញ្ញាតាន់ច័ន្ទសីមាក៏បានខ្លាយទៅជាទូតសន្តិធិយាម្នាក់ទីដែរប្រចាំនៅកម្ពុជា កត្តាចម្បងដែលតន្ត្រានសិមាបានសម្រេចចិត្តคลายជាទូតសច្ចាន្ត្យភ្លឹកការរបស់ BK8 នៅពេលថ្មីថ្មីនេះគឺព្រោះតែ BK8 ជាកេហหัสតពតធំជាងគេនិងជាទឹកចិត្តជាងគេពិសេសចំណូលខុសត្រូវខ្ពស់លើអត្រានៃការទូតប្រាក់ស្រង់តឡប់ទៅវិញ ត្រូវការអ្នកចូលរួមលេងព្រមទាំងសេវាបម្រើអតិថិជន24ម៉ោងលើ21ម៉ោងលើពីនេះទៅទៀត BK8 ក៏មានកម្មវិធីទូរស័ព្ទដែលអាចទាញយកដោយឥតគិតថ្លៃទាំងប្រព័ន្ធ iOS និង Android បាទព្រមទាំងទីគោលក្របអានបាទនេះតាងទៅនឹងកញ្ញាតាន់ចាស៊ីម៉ាបានខ្លាយទៅជាទូសុចិនតៈឲ្យក្រុមហ៊ុន BK8 បាទបាទហើយចំពោះអត្រាប៉រមេនីកនេះខ្ញុំមិនអាចសន្យាថាប៉ុណ្ណាជຸກស្ញទៅវីដេអូក្រកក្រាទៀត សូមអគុណសូមគោរពលា